ថ្មសំលៀងជ្រូកព្រៃនេះដុះនាងពួនតែក្រាស់ល្អណាអីថ្មសំលៀងជ្រូកព្រៃនេះដុះនាងពួនតែក្រាស់ល្អណាអីថ្មសំលៀងជ្រូកព្រៃនេះដុះនាងពួនតែក្រាស់ល្អណាអីថ្មសំលៀងជ្រូកព្រៃនេះដុះនាងពួនតែក្រាស់ល្អណាអីថ្មសំលៀងជ្រូកព្រៃនេះដុះនាងពួនតែក្រាស់ល្អណា